بسم الله الرحمن الرحيم. الحمد لله رب العالمين وبه نستعين. السلام عليكم ورحمة الله وبركاته. الله أكبر الله أكبر الله أكبر ولله الحمد. Pakut Islam jadi terlang. Jika pernah Ramadan panjangnya siang pada hari, mentai pernah. Yang kau mantap tuh cuk cai pong dai. Nau kruk tung ve amal tak ah nak kung kah Ramadan kalau pun tay. Hai, yang kau man cuk pong dai. Insya Allah Lailatul Qadar, yub Lailatul Qadar. ដល់លោកសម្ហានហួរតារាបានផ្ដល់ផលបុណ្យសូមឯងចាំជាងពន់ខែមិនតែប៉ុណ្ណោះទៀតមានអ្នកខ្លះបរិច្ចាគទៀតច្រើននៅក្នុងខែរមតនសម្បញ្ញាខ្ញុំមុនលែងនៅក្នុងអមរសិទ្ធិទៀតដល់លោកសម្ហានហួរតារាបានអនុញ្ញាតឲ្យយើងធ្វើនៅក្នុងខែរមតននេះក៏បានធ្វើហើយដែរមានន័យថាយើងពិតជាសប្បាយចិត្តមែនទែនដែលយើងឆ្លងពីមួយវគ្គទៅមួយវគ្គយើងចាប់តែមួយថ្ងៃរហូតដល់សប្តាហ៍នេះរហូតដល់ខាងក្រោយនេះរហូតមកដល់ពួកអំណររបស់យើងនៅពេលនេះមានតែយើងបានជោគជ័យហើយក៏ប៉ុន្តែយើងមិនដឹងទេថាតើអ្នកណាមួយដល់អល់ឡោះសុភានៅហ៊ូវ៉ាត្រាបានទទួលយកអមលបុះរបស់យើងយកអមលបុះរបស់គេនៅណាមួយដល់អល់ឡោះសុភានៅហ៊ូវ៉ាត្រាបានទទួលយកសតកោរបស់គេបរិច្ចាគរបស់គេតើណាមួយដល់អល់ឡោះសុភានៅហ៊ូវ៉ាត្រាបានទទួលយកនៅការសន្យាជាមុនណែនទៅប្រកាន់ទៅយករបស់គេតើណាមួយដល់អល់ឡោះសុភានៅហ៊ូវ៉ាត្រាទទួលយកអាមាត់អតិកាព្រមរបស់គេខ្ញុំជាយាមដល់នឹងស្វែងរកយកលទ្ធកថារបស់គេយាមមិនដឹងនោះទេបងប្អូនប៉ុន្តែសន្មតថាសង្ឃឹមថាអល់ឡោះសុភានៅហ៊ូវ៉ាត្រាបានឲ្យយើងនៅទទួលយកអាមររបស់យើងទៅអស់គ្នាអ៊ីនសាអល់ឡោះមិនតែប៉ុណ្ណោះអ្នកខ្លះគិតថាពួកគេស្ដាយខ្លាំងណាស់ដែលពួកគេមកខែរមសុំមិនបានបុះត្រង់ទល់នោះទេអ្នកខ្លះដាច់អ្នកខ្លះមិនដាច់អ្នកខ្លះទៀតខែរមសុំមិនបានសូត្រកូរ៉ានច្រើននោះទេមិនទាន់ចប់នោះទេអ្នកខ្លះចប់ម្ដងពីរដងក៏មានដែរគេស្ដាយដែលគេមិនបានសរកោះបរិច្ចាគទានក្នុងខែរមសុំគេស្ដាយដែលគេមិនបានកោសសម្បញ្ញាគ្នាមុនឡើយគេស្ដាយនៅពេលដែលខែរមសុំគេមិនបានជាជាតិឲ្យច្រើនបរិច្ចាគទានឲ្យច្រើនឬក៏ព្រមមកផ្សេងៗទៀតដែលអល់ឡោះសុបហានៅហួរត្រាឲ្យផលបុណ្យជាច្រើនខែរមសុំនោះគឺពួកគេស្ដាយខ្លាំងណាស់ដែលមិនទាន់ដែលមិនបានមិនបានធ្វើគ្រប់ជ្រុងជ្រោយមិនបានធ្វើទៅអស់នោះទេពួកគេស្ដាយក៏ប៉ុន្តែដល់ខ្លះវិញគឺពួកគេអល់ហាំទូលឡាស់គឺបានធ្វើគ្រប់ជ្រុងជ្រោយអល់ហាំទូលឡាស់អ៊ីនសាអល់ឡោះទៅខំថាគ្រប់ជ្រុងជ្រោយចុះក៏ប៉ុន្តែបងប្អូនមិនស្្វីនោះទេបងប្អូនយើងគិតថាយើងមិនទាន់បានធ្វើគ្រប់ជ្រុងជ្រោយមែនយើងគិតថាយើងផុតមែនបានស្គាល់ពុទ្ធហើយតែមិនទាន់អស់ប៉ះឡាដែរមែនទេមិនមែនទេគឺនៅមានក្នុងខាសវលនេះទៀតមិនទាន់អស់ប៉ះឡានទេបងប្អូនយើងមានសង្ឃឹមទៀតនៅក្នុងខាសវលពីខែនេះឯងរយៈឲ្យមួយខែនេះឯងចាប់ពីមួយខែទៅនេះឯងគឺអល់ឡោះនៅតែផលបុណ្យយើងទៀតបើមិនយើងធ្វើនៅប្រការមួយចំនួននោះក្នុងខាសវលនេះតើអ្វីទៅបងប្អូនអល់ឡោះសុបហានាហ៊ូវ៉ាតាឡាអើយដាក់សំណាស់ឲ្យយើងបួសខាសវលប្រហែលថ្ងៃទៅគឺ6ថ្ងៃបងប្អូនបើសិនជាយើងបួស6ថ្ងៃក្នុងខែសាវ៉ាល់នេះមានន័យថាអល់ឡោះសុភានាហ៊ូវ៉ាត្រាអោយផលបុណ្យយើងពួកយើងបានបួសមួយឆ្នាំពេញតែម្ដងរមតនេះបួសតែមួយខែនោះទេយុបលទ្ធកថាហើយយើងជួបនោះអល់ឡោះនឹងអោយផលបុណ្យស្មើនឹង1000ខែស្មើនឹងធ្វើអាម៉ាលីបតាត80ឆ្នាំឬក៏80ឆ្នាំទៀតក៏ប៉ុន្តែក្នុងសាវ៉ាល់នេះក្នុងខែសាវ៉ាល់នេះហើយក្រោយរយៈពេលថ្ងៃនេះគឺបើសិនជាយើងបួសសំណាត់ខែសាវ៉ាល់6ថ្ងៃនេះគឺអល់ឡោះសុភានាហ៊ូវ៉ាត្រានឹងផ្ដល់ផលបុណ្យឲ្យយើងចំនួន1ឆ្នាំពេញតែម្ដងគឺអល់ឡោះ
ដូច្នេះយើងនៅតែមានសង្ឃឹមដដែលទេបងប្អូននបីសុលឡាហ៊ូអានិវសាឡាមបានប្រសាទថាបារម្ភយើងថាបានប្រកបដំណឹងដ៏ល្អនេះឲ្យយើងថាមិនសងមនុស្សមកទោណាគឺមកដៅសិទ្ធិសវែលីខាណាកសញ្ញាបច្ចៈនបីចាំប្រាប់យើងថាអ្នកណាហេតុតែបានបួសខែរមតនពេញរីតទៅហើយហើយគេបានបួស6ថ្ងៃក្នុងខែសវែលតែនេះតាពីរយៈអីគឺទី3ហើយនេះមួយថ្ងៃនេះគេបានបួសខែសវែល6ថ្ងៃទៀតនោះមានន័យថាអល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានផ្ដល់ផលបុណ្យស្មើនឹងគេបួសចំនួន1ឆ្នាំពេញតែម្ដងដូច្នេះបងប្អូនផលប្រយោជន៍និងឱកាសដ៏អស់មួយនេះគឺនៅតែមានសម្រាប់យើងដដែលគឺនៅតែមានសម្រាប់អ្នកដែលចង់បួសដដែលចង់ស្វែងមកលិបត្តិដដែលក៏ប៉ុន្តែបើសិនជាយើងបួសខែសវាល់ហើយយើងត្រូវសម្រាប់ពីមួយលើទៀតទុកអានទៀតបំពេញទុកអានដែលយើងមិនទាន់សុខចាប់មកថារំដោះនោះទៀតនោះអល់ឡោះប្រកាសឲ្យផលបុណ្យច្រើនទៀតបងប្អូនតែនេះហើយនៅពីថាដល់ហើយដល់បានបួសខែរំដោះរួចហើយហើយគេបានបន្តបួសខែសវាល់6ថ្ងៃទៀតនោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡានឹងផ្ដល់ផលបុណ្យឲ្យគេដូចតែគេបួសមួយឆ្នាំពេញតែម្ដងឲ្យអ្នកដែលអស់សង្ឃឹមដែលគេមិនទាន់បួសទាំងទឹកទាំងជ្រោយឲ្យអ្នកដែលអស់សង្ឃឹមដែលគេមិនបានបំពេញទៅតបប្រកិច្ចឬក៏មិនបានបំពេញការសូត្រកូអាននៅក្នុងថារំទន់ចប់នោះជាយានទៀតចុះក្នុងខែចូលវត្តពុទ្ធកាលនេះទីមទុកអត់ទីចុះទីកាត់ប៉ុណ្ណាអល់ឡោះសុបហានាហ៊ូវ៉ាតាឡាឲ្យផលបុណ្យច្រើនមែនទែនបងប្អូនមានន័យថាខែសវាល់នេះបើសិនជាយើងនៅតែជាពាក់មួយខែរមតនោះគឺយើងអាចមកសងខែសវាល់នេះក៏បានដែរប៉ុន្តែយើងមិនអាចទៅមួយសំណឹកសវាល់ប្រមួយថ្ងៃមុននឹងបោះសងនោះទេបងប្អូនយើងត្រូវតែជាយានយ៉ាងណាត្រូវតែបោះសងប្រទូហៃសិនក្រោយមកទៀតយើងនឹងបោះសំណឹក6ថ្ងៃក្នុងខែសវាល់នេះតាមបងទៅមានថាយើងអាចបួស6ថ្ងៃខែសវាល់នេះមិនចាំបាច់តបគ្នានោះទេមិនចាំបាច់បន្តគ្នានោះទេដូចជាតបពីខែរយៈឲ្យមួយថ្ងៃហើយយើងចាប់បួស1ថ្ងៃ2ថ្ងៃ3ថ្ងៃបួសថ្ងៃបន្តបន្តគ្នានោះទេមិនចាំបាច់នោះទេគឺមានថាក្នុងខែសវាល់នេះ6ថ្ងៃខែសវាល់នេះគឺយើងអាចបួសចន្លោះនេះក៏បានដែរចង់ធ្វើតបគ្នាក៏បានដែរបងប្អូនថ្ងៃគ្រប់គ្រប់គ្នាក៏បានទៅធ្វើដាច់ដាច់គ្នាក៏បានដែរឬក៏យើងទៅធ្វើមកទឹកបុះពីថ្ងៃមកទឹកបុះពីថ្ងៃខែសវាល់ក៏បានដែរឃើញយ៉ាងណាក្នុងមួយខែសវាល់នោះឲ្យគ្រប់ចំនួន6ថ្ងៃបុះសម្រាប់ដូចនោះទៅគឺអល់ឡោះសុបហានាហ៊ូវ៉ាតាឡានឹងផ្ដល់ផលបុណ្យចំនួនដូចយើងបានបុះចំនួន1ឆ្នាំពេញតាមម្ដងដូចគ្នាដែរដូច្នេះគឺគំថាយើងនឹងជាយាមបន្តទៀតបងប្អូននោះយើងប្រកាសជាបាទបានផ្កបុពីអល់ឡោះតាអាឡានឹងការហ៊ីតយ៉ាស់ការមកអង្គនពីអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាហើយយើងកំពៀមបន្តទៅទៀតអ៊ីនសាអល់ឡោះដល់អស់គ្នា